សូមអនុមោទនីនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតិយស្សៈទូព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំទៅដៅចំពោះគុណព្រះរតនត្រ័យទាំង3ជារតនៈដ៏ឧត្តមប្រសើរពងពោះបំផុតនៅក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងនិងសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះព្រះករុណាជាម្ចាស់គ្រប់គ្រប់ព្រះអង្គដែលមានព្រះវត្តមានគង់នៅនាអារាមនានាទូទាំងប្រទេសដោយសេចក្តីគោរពគិរវៈកោតក្រែងសេចក្តីជ្រះថ្លាអំពីទូព្រះបង្គំខ្ញុំព្រះករុណាម្ចាស់និងសូមចម្រើនពរធ្វើសមានភាពសេចក្តីរាប់អានចំពោះញោមចាអធិបតីបុណ្យជាពិសេសសូមធ្វើសេចក្តីរាប់អានចំពោះធានាអធិបតីសម័យម្ចាស់ផ្ដើមទានប្រធានអ្នកដើមបុណ្យរួមនឹងញាតិញោមប្រជាពុទ្ធបរិស័ទប្រុសស្រីញាតិមិត្តទាំងអស់ដែលបាននឹងអញ្ជើញមកប្រជុំចុះត្រៀបត្រាដើម្បីសវនៈស្ដាប់ប្រធមនាវេលាឱកាសនេះដោយសេចក្តីរាប់អានសេចក្តីជ្រះថ្លាអំពីសន្តាននៃទឹកចិត្តរបស់អង្គអាត្មាភាពផងដែររគាជីវន្តរាយាចឧបណ្ណាចេឧបតវីពុទ្ធិតិអានុភាវេណៈដោយអានុភាពនៃកិរិយាប្រារព្ធធ្វើបទនមស្ការដែលមានព្រះពុទ្ធរតនៈជាបទខាងដើមប្រមាណប៉ុណ្ណេះក៏ដើម្បីការពារបញ្ជៀសបងសេចក្តីទុក្ខសោករោគភ័យចង្រៃទាំងឡាយទាំងពួងទាំងអស់នោះសូមឲ្យបវិសចេញចាក់ឆ្ងាយអំពីខណ្ឌសន្តាននៃព្រះករុណាគុណម្ចាស់ញាតិញោមប្រុសស្រីទាំងអស់គ្នាសូមឲ្យទទួលបាននូវសេចក្តីសុខនិងសេចក្តីចម្រើនចាប់តាំងអំពីពេលនេះតរៀងទៅអ៊ីតោបរមយ៉ាងធម្មទេសនាងទេសសាមិដតីអំពីកិច្ចនៃការប្រារព្ធកម្មធ្វើបទនមស្ការសង្ខេបបែបនៃសេចក្តីខ្លី3បទបញ្ចប់មកខាងដើមប្រមាណប៉ុណ្ណេះក៏តម្រូវលើរូបអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីបានឱកាសរតនាលើកយកព្រះធម៌ទេសនាមកសម្ដែងថ្លាថ្លែងប្រគេនចែកជូនដល់កណាញាតិញោមពុទ្ធបរិស័ទបានជាទីសន្តាប់និងយកនៅផលានិសង្ឃតាមឧបនិស្ស័យសទ្ធាជ្រះថ្លារៀងរៀងខ្លួននាវេលារសៀលថ្ងៃនេះគឺជារសៀលថ្ងៃពុធ7កើតខែអាសាឍឆ្នាំម្សាញ់ស័ព្ទស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី2ខែកក្កដាឆ្នាំ2025នេះដោយលោកម្ចាស់ផ្ដើមទានប្រធានអ្នកដើមបុណ្យមានអ្នកស្រីភោវណ្ណាត្រូវជាភរិយានៃសពព្រមទាំងកូនប្រុសកូនស្រីប្រសាបង្កើតចៅប្រុសស្រីទាំងអស់លោកមានសទ្ធាជ្រះថ្លាបានប្រារព្ធផ្ដើមធ្វើជាពិធីបុណ្យមួយឈ្មោះថាបុណ្យតក្កណានុបទានគម្រប់ខួប100ថ្ងៃដើម្បីឧទ្ទិសកុសលផលបុណ្យនេះជូនចំពោះវិបាកវិញ្ញាណលោកសនធឿនដែលលោកទទួលមរណភាពគម្រប់100ថ្ងៃកន្លងមកហើយនិងដើម្បីឧទ្ទិសកុសលផលបុណ្យមួយផ្នែកទៀតដល់បុព្វការីជនមានមេត្តាបិតាជីដូនជីតាកងម៉ាញាតិមិត្តសាច់សាលោហិតដែលលោកបានចែកឋានអំពីលោកនេះទៅកាន់លោកខាងមុខនោះដើម្បីបានជាចំណែកបុណ្យកុសលនោះមួយផ្នែកផងដែរអ្នកផ្ដើមកម្មវិធីបុណ្យមានអ្នកស្រីភោវណ្ណាត្រូវជាភរិយានៃសពអ្នកស្រីធឿនធារីនិងស្វាមីព្រមទាំងបុត្រអ្នកស្រីធឿនធាវីនិងស្វាមីព្រមទាំងបុត្រ លោកធឿនធីមឯណាញោមចាស់ប៉ុនញោមនឹងអូនៅមកតនេះណោះលោកទាំងអស់នេះជាបញ្ញាធិការម្ចាស់ប៉ុនមានចំនួន5ឈ្មោះនិង4គ្រួសារលោកមានសទ្ធាប្រពធ្វើក្នុងថ្ងៃនេះពិធីបុណ្យយើងនេះម៉ោង2រសៀលបដិសន្ធារកិច្ចភ្ញៀវកិត្តិយសអីចឹងទៅពិសាភោជនីអាហារពិធីបុណ្យហ្នឹងគឺប្រពធ្វើនៅក្នុងភូមិតពាំងដុំឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំតបមកអរតនីនិមន្តព្រះធម្មកថាសម្ដែងព្រះធម៌ទេសនាចែកជាធម្មទាននឹងដល់ព្រឹកថ្ងៃពហុ8កើតត្រូវនៅថ្ងៃទី3ខែឆ្នាំដដែលវេលាម៉ោង7ព្រឹកប្រគេនយគូដល់វសង្ឃម៉ោង9ព្រឹកវេផតហាប្រគេនប្រសង្ឃដែលឆ្លងជាកិច្ចបង្ហើយនៃកម្មវិធីបុណ្យសូមអនុមោទនាវីរកម្មវិធីបុណ្យមានប្រមាណប៉ុណ្ណេះដែលលោកម្ចាស់ផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យមានអ្នកស្រីភោវណ្ណាជាប្រធមប្រធាននួយលើដោយកូនចៅប្រុសស្រីទាំងអស់ដែលលោកបានប្រារព្ធពិធីបុណ្យតក្កណានុប្រទានខួប100ថ្ងៃជូនចំពោះស្វាមីរបស់គាត់សនធឿនដែលស្លាប់ទៅអញ្ចឹងពិធីបុណ្យនៅក្នុងថ្ងៃនេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីជាពិសេសញាតិញោមអ្នកត្រពាំងដុំយើងជ្រាបហើយពិធីបុណ្យ100ថ្ងៃគឺជាពិធីបុណ្យខួបមួយនៅក្នុងព្រះពុទ្ធសាសនាដែលយើងអាចនិយាយទៅបានថាជាពិធីបុណ្យខួបសម្រាប់អ្នកស្លាប់ទូទៅមែនទេញោមមែនទេឲ្យតែពីណាស្លាប់គឺធ្វើខួប100ថ្ងៃហើយចឹងទំនៀមទម្លាប់ប្រពៃណីនេះវាជាប់តមករហូតតតែឥឡូវហ្នឹងអញ្ចឹង7ថ្ងៃយើងធ្វើមួយសាខួបមួយសា100ថ្ងៃយើងធ្វើមួយសាទៀតខួបហ្នឹងហើយដល់បន្តិចទៀតទៅមួយឆ្នាំតែមិនស្រួលធ្វើទៀតហើយបំចុង3ឆ្នាំធ្វើទៀតនិយាយពីខួបនោះខួបខួបអត់ចេះឈប់នៅអ្នកទៅពាំងដុំយើងណមិនក៏ខួបខ្លាំងមិនខួបនោះខួបអីក៏សម្បើមិនខួបនោះឥឡូវចេះញោមញាតិញោមខ្លះក៏គាត់មានការសង្ស័យខ្លះដែរព្រោះខួបច្រើនពេកអញ្ចឹងនោះមែនទេថាញោមវណ្ណានឹងគាត់ធ្វើខួបច្រើនទេនិយាយរួមទៅអ្នកកាន់ពុទ្ធសាសនាគាត់ធ្វើច្រើនអញ្ចឹងទៅហ្មងញោមមែនតែភូមិតពាំងដុំទេញោមកន្លែងផ្សេងក៏ចឹងខួបញឹកញាប់ខួបនោះថាអ្នករស់ទៅគេខួបអ្នករស់ជួយអាងងាប់ហើយនឹងខួបទៀតនេះចាំមើលអត្តន័យយ៉ាងម៉េចនៃពិធីនេះអាត្មានឹងរៀបចំសម្ដែងប្រាប់ញាតិញោមអ្នកតពាំងដុំឲ្យជ្រាបបានមុនលើកយកពាក្យខួបមកបញ្ជាក់ប្រាប់ញាតិញោមបន្ថែមសេចក្តីសួរសិនសុខសប្បាយទេញោមអ្នកតពាំងដុំសុខទេណាមកទៅមើលវត្តលោកសែមខ្លះហើយកុំសុខនៅតែនឹងនោះហ្នឹងហើយអ្នកថ្ងៃទី3ខែ8បុណ្យសាលាកផាត់ប្រសង់250អង្គញោមអើយជួយមួយអង្គទៅបើប៉ុណ្ណឹងហើយញោមបញ្ជាក់ថែមប៉ុណ្ណឹងចុះឲ្យពាក្យខួបគឺសំដៅទៅលើអាយុកាលឬការកំណត់ដែលយើងសន្មត់កំណត់រាប់ឧបមាថានេះដូចញោមសនធឿនអញ្ចឹងថ្ងៃដែលគាត់ស្លាប់រហូតមកដល់ថ្ងៃហ្នឹងឬថ្ងៃស្អែកម្ចាស់បុណ្យហ្នឹងញោមស្រីវណ្ណាហ្នឹងគាត់កំណត់ថាហ្នឹងខួប100ថ្ងៃហ៎អញ្ចឹងគេហៅថាខួប មានន័យថាគេរាប់អំពីអាយុកាលរបស់អ្នកស្លាប់ពីថ្ងៃស្លាប់រហូតមកដល់ថ្ងៃហ្នឹងថ្ងៃណាដែលយើងកំណត់ថាថ្ងៃពិធីវេចង្ហាន់ប្រគេនលោកជាតក្កណានុបទានហ្នឹងយើងកំណត់ថ្ងៃហ្នឹងថាជាថ្ងៃខួបមែនមែនញោមប៉ិនរឿងលើសខ្វះវាអត់ចោលទេញាតិញោមខ្លះគាត់ធ្វើបុណ្យអញ្ចឹងស្រាប់តែមានញោមខ្លះគាត់មិនទាន់ដល់ថ្ងៃគម្រប់100ឬ7ឬ1ឆ្នាំអីទេដោយសារគាត់មានការចាំបាច់ធុរកិច្ចច្រើនអញ្ចឹងគាត់ថាធ្វើខួបអញ្ចឹងត្រូវអត់បើអត់ទាន់ដល់ថ្ងៃនោះអាត្មាថារឿងខួបមិនមែនលើអ្នកស្លាប់គេប្រកាន់ទេឬក៏មិនមែនលើអ្នកស្លាប់គេអ្នកសន្មតទេហើយឬក៏មិនមែនតែអ្នកស្លាប់ទទួលមិនបានមែនទេអាលើសអាខ្វះលើអ្នករស់ទេជាអ្នកសន្មតមែនទេញោមមែនទេញោមអ្នកទៅពាំងដុំប្រកែសន្មតសឹងអីនោះឲ្យជាថាគ្រប់100 100ណាញោមណ៎អឺខ្វះ2 3ថ្ងៃទៀតវាគ្មានទៅស្អីទេឲ្យប្រកែសន្មតហ្នឹងនិយាយថាគ្រប់ទៅហ្មងអត់ខ្លះលើសញោមដល់ទៅលើសទៅពាក្យជាចាមរាមខ្លះគេថាមានអាណាគេធ្វើបុណ្យលើសអញ្ចឹងចង្រៃងាប់ហើយមានអាលើសហ្នឹងចង្រៃទៀតញោមមើលអញ្ចឹងមានន័យសេចក្តីថាពាក្យទាំងអស់នោះមិនមែនជារឿងត្រឹមត្រូវទេរឿងខ្វះថ្ងៃលើសថ្ងៃចំនួនប៉ុណ្ណេះចំនួនប៉ុណ្ណោះវាអត់សំខាន់ទេញោមអ្នកទៅពាំងដុំពុទ្ធដីកាព្រះអង្គសម្ដែងសំខាន់ទៅលើនៃពិធីបុណ្យតែមួយយ៉ាងគឺតក្ខិណានុបទានការប្រារព្ធការធ្វើញ៉ាំងចិត្តជ្រះថ្លាបរិសុទ្ធឯនេះទេញោមជនខ្លះហ្នឹងវាត្រូវថ្ងៃពេញស្ដោកថ្ងៃហ្នឹងនិយាយពីនិយាយពីក្រិតឲ្យស្មៅថេងមកប៉ានណាញោមបុណ្យខ្លះចាស់បុណ្យនឹងស្អីផងហ្នឹងដូចចាប់ក្តាមដាក់ទ្រុងហើយទៅរំពឹងអីមែនញោមមែនទេហើយថាយើងថាធ្វើបុណ្យហ្នឹងគោលដៅសំខាន់គឺថាធ្វើដើម្បីបញ្ជូនបុណ្យឬឧទ្ទិសបុណ្យហ្នឹងដល់អ្នកស្លាប់ដើម្បីគាត់ទទួលយកចំណែកបុណ្យដូចញោមវណ្ណាហ្នឹងគាត់ធ្វើបុណ្យដើម្បីឧទ្ទិសបុណ្យហ្នឹងឲ្យស្វាមីគាត់ទទួលយកបុណ្យហ្នឹងតើអ្នកដែលស្លាប់គួរទទួលរបៀបណាឧទាហរណ៍ថាកន្លែងខ្លះមិនថាអ្នកទៅពាំងដុំទេណានិយាយហើយនិយាយភូមិយៈឯនោះទេបើកន្លែងខ្លះម្ចាស់បុណ្យខ្លះណាញោមអពេលកិច្ចសំខាន់សំខាន់ក្នុងពិធីបុណ្យលោកអាចារ្យធិបតីអីដឹកនាំមកមកមកថ្វាយអង្គមព្រះស្អីនោះថ្វាយអង្គមព្រះនមស្ការយកបិណ្ឌយកកុសលគ្មានពេលទេរវល់ណាស់អានោះសង្ឃឹមអីមែនទេញោមតើសង្ឃឹមបុណ្យឯណានឹងបានដល់អ្នកស្លាប់បើម្ចាស់បុណ្យខ្លះរកពេលទំនេរអត់បានផងហ្នឹងជឿសំខាន់ណាស់ណារឿងកិច្ចពិធីបុណ្យមិនមែនសំខាន់ទៅលើថ្ងៃគ្រប់មិនគ្រប់ទេក៏ប៉ុន្តែសំខាន់ទៅលើការប្រារព្ធការធ្វើរបស់ម្ចាស់បុណ្យនេះណាញោមណាអឺឲ្យតែយើងគ្រប់កិច្ចបុណ្យឲ្យតែត្រឹមត្រូវទៅវាគ្មានចង្រៃទេអាលើសខ្វះនោះឲ្យតែយើងមានពេលធ្វើយើងធ្វើពេលណាក៏ទៅបានដែរអ្នកទៅពាំងដុំអើយវាអត់មានកន្លែងណាទាស់ទេញោមឲ្យតែចិត្តបុណ្យឲ្យតែចិត្តជ្រះថ្លាឲ្យតែមានសេចក្តីគោរពនៅក្នុងកុសលរបស់ខ្លួនបានបុណ្យនៅទាំងអស់គ្មានចង្រៃទេញោមញាតិញោមគិតមើលថាធ្វើបុណ្យលើសខ្វះថាចង្រៃហើយចុះអង្គុយបាំងផ្លិតនោះមិនកុំគិតចង្រៃផងញោមណោះអូជ្រះក្អែលហ្មងទៅមកយូរយូរតផោមួនមកម្ដងលេជ្រះក្អែលហ្មងទៅហ្នឹងហើយ5ឆ្នាំទៅផោមួនមកម្ដងមកនេះទៅស្គាល់មុខលោកទៀតបាទហើយចុះបាំងផ្លិតមិនគុំគិតចង្រៃ ហើយចុះជួលពេងគ្នាមិនគុំគិតចង្រៃហើយគាត់តែធ្វើបុណ្យលើសខ្វះថ្ងៃទៅថាបុណ្យនឹងចង្រៃញាតិញោមញោមអើយមើលមើលមើលវិញអាត្មាសួរញាតិញោមដូចឆោតអ្នកស្ដាប់ធម៌តើចង្រៃអ្នកថាឬក៏ចង្រៃបុណ្យញោមចង្រៃអ្នកថានោះទេណោះត្រូវញោមអាចារ្យបើត្រូវហ្មងបុណ្យអត់មានចង្រៃជាមួយអ្នកណាទេសេចក្តីល្អដែលយើងធ្វើនោះគ្មានចង្រៃជាមួយបុគ្គលណាមួយទេដែលគួរចង្រៃគឺចង្រៃទៅលើបុគ្គលដែលចិត្តចង្អៀតជាមួយបុណ្យទេពេលដែលចិត្តចង្អៀតនោះប្រកាសដាក់ទោសបុណ្យណាអ្នកខ្លះប្រកែដាក់ទោសបុណ្យនោះបុណ្យថ្ងៃនេះមិនត្រូវទេថ្ងៃច័ន្ទមិនត្រូវទេតបុណ្យថ្ងៃអាទិត្យបានត្រូវថ្ងៃពហុមិនត្រូវទេតបុណ្យថ្ងៃសុក្របានត្រូវខ្លះធ្វើបុណ្យម្ដងដេញលេខដេញខែដេញថ្ងៃដេញចុះដេញឡើងចំខ្ជុះហើយដល់ទៅពេលគ្រូគេប្រាប់ថាថ្ងៃនោះល្អអើយល្អហើយខ្ជុះមកមិនឈប់ចឹងខ្លះគាត់បន្ទោសតែបុណ្យទេក៏អត់បានបន្ទោសខ្លួនឯងអាចិត្តខ្លួនឯងមិនស្អាតមិនល្អមិនបានបន្ទោសអាការគិតរបស់ខ្លួនឯងមិនត្រឹមត្រូវដល់ទៅពេលអញ្ចឹងទៅតែបន្ទោសថាបុណ្យនាំឲ្យចង្រៃទៅវិញញោមមើលអញ្ចឹងអត់ទេណាញោមណាអត់ចង្រៃជាមួយយើងទេបុណ្យនោះព្រះពុទ្ធដីកាព្រះអង្គទ្រង់បានប្រកាសសម្ដែងថាជននានុជនណាបានសាងរឿងណាជាហេតុរឿងនោះតែងផ្ដល់ប្រយោជន៍ឲ្យជាសុខនោះឈ្មោះថាបុណ្យតើនេះញាតិញោមញោមអាសាងហេតុណាជាកុសលផ្ដល់សុខឲ្យបុគ្គលនោះជននានុជននោះចំណុចនោះឈ្មោះថាបុណ្យពិតណាស់មិនមែនចង្រៃទេជាហេតុដែលយើងធ្វើហេតុដែលយើងកសាងញាតិញោមធ្វើថ្ងៃណាក៏បានដែរវាអត់មានប្រកាន់ថ្ងៃទេអាសក្តីល្អហ្នឹងមិនបាច់រកពេលមិនបាច់រកវេលាទេអើបើយើងរកពេលអញ្ចេះរកពេលរបៀបម៉េចរកពេលថាខ្ញុំអត់ទំនេរសោះថ្ងៃហ្នឹងរវល់ណាស់ជាប់ភារកិច្ចការងាររកស៊ីចិញ្ចឹមជីវិតប្រចាំថ្ងៃហ្នឹងអត់មានពេលទេចាំមើលមួយអាទិត្យទៀតដល់អាហ្នឹងវាមិនអីមកពីយើងអត់ទំនេរមែនទេញោមមែនទេក៏មកដេញមិនទំនេរខ្លួនឯងរវល់ខ្លួនឯងទៅបន្ទោសថាអូអាថ្ងៃនេះអត់ត្រូវទេអាខែហ្នឹងធ្វើបុណ្យអត់ត្រូវចង្រៃហ្មងនេះកុំបន្ទោសអញ្ចឹងមិនល្អទេណាញោមណិនតែពាំងដុំយើងណោះអញ្ចឹងអត់ទេញោមវាសំខាន់យើងតើតែអាចធ្វើថ្ងៃណាបានសាងសេចក្តីល្អថ្ងៃណាបានធ្វើបុណ្យថ្ងៃណាបានយើងធ្វើទៅប៉ុន្តែកន្លែងខ្លះគាត់ទម្លាប់អញ្ចឹងហ្មងញាតិញោមទម្លាប់អាតទៅដេញជើងលេខត្រូវនោះបានធ្វើចេញដែរប៉ុណ្ណឹងដេញជើងលេខអត់ត្រូវអត់ចេញណាមកប៉ុន្តែគេខ្លាចចង្រៃគេគេខ្លាចសើយគេញាតិញោមអាត្មាប្រាប់ញាតិញោមអ្នកស្ដាប់ធម៌ទាំងឡាយបើសិនណាជាចង្រៃព្រោះធ្វើសេចក្តីល្អបើធ្វើសេចក្តីល្អហើយវាកើតចង្រៃឲ្យវាកើតទៅញោមគ្រាន់បើជាជាងធ្វើអាក្រក់តោះនេះញោមតោះនេះគ្រាន់បើជាជាងធ្វើអាក្រក់ហើយវានាំឲ្យចង្រៃនោះវាគ្រាន់បើជាងអានោះតាម៉ាប្រឹងធ្វើល្អសឹងអីបើវាមិនសមណងយើងអានឹងមិនដឹងធ្វើម៉េចធ្វើអស់ហើយណាញោមណែនេះព្រះអង្គទ្រង់សម្ដែងអញ្ចេះញោមកុំភ័យបារម្ភកុំព្រួយថាអាសេចក្តីល្អការសាងបុណ្យគុណធម៌ដែលយើងធ្វើហ្នឹងមិនឲ្យផលឲ្យយើងញោមមិនរត់ចោលយើងទេអ្នកតពាំងដុំអើយបានពុទ្ធដីកាព្រះអង្គសម្ដែងនៅក្នុងតកិណាព្រះសូត្រមួយថាកម្មផលាំងសត្យហត្វាទាតបទានំតិតកិណាអង្គសម្ដែងបរោះណាញោមបរោះមែនទេណាបើអ្នកការឲ្យទានកម្មប្រែថាអំពើឬទង្វើការប្រព្រឹត្តរបស់បុគ្គលនេះមួយនេះមួយការធ្វើអំពើបុណ្យកុសលការធ្វើសេចក្តីល្អទាំងឡាយនោះសត្វសัพពទានណាំងសត្យហត្វានឹងមានន័យថាការឲ្យទានកម្មនោះដូចញាតិញោមធ្វើអញ្ចឹង ការឲ្យទានការចែករំលែកការអីសពបែបយ៉ាងដោយសេចក្តីអនុគ្រោះប្រពណីអីចឹងទៅការសាងចិត្តបុណ្យសពបែបប្រការទាំងអំបានម៉ាននោះកុំភ័យមិនរត់ចោលម្ចាស់ទានឡើយមិនរត់ចោលអ្នកធ្វើបុណ្យឡើយមិនអសាបងឥតប្រយោជន៍ឡើយអង្គសំដែងចែកញោមហើយកុំភ័យមើលហើយដល់ពេលធ្វើឲ្យខ្លះរួចបុណ្យដូចក្រឲ្យដល់ហើយតែជួយយើងកាលមុនយើងធ្វើអីខ្លះនោះមែនទេញោមមែនទេជនខ្លះពុនមុននឹងយើងចូលចិត្តជ្រះថ្លាធ្វើបុណ្យអង្ការដែលមិនទាន់យល់ដឹងធម៌អានមិនទាន់ការជ្រះថ្លាកើតឡើងអង្ការពីមុននោះមិនដឹងជាល្មិចហើយទេនោះមុខនោះមិនដឹងជេរអស់ប្រមាណទៅទេនោះហើយក៏មិនដឹងនិយាយដើមគេបណ្ណាដែរនោះណោះហើយនឹងកែបជីងចក់នឹងមន់អស់ប្រមាណទេទេនោះយើងមិនគុំគិតអានោះផងហើយដល់ពេលអ្នកខ្លះញោមពេលធ្វើបុណ្យបាន1ឆ្នាំ2ឆ្នាំទៀមទីឲ្យបុណ្យឲ្យលឿនឲ្យផលលឿនយីអីក៏ណែព្រះអង្គទ្រង់សម្ដែងថាមនុស្សសត្វទាំងឡាយសុទ្ធតែមានកម្មជាប់តក់ជាប់មកជាពូជាផៅពងជារបស់ខ្លួនមិនចឹងកម្មសកោមហិអនតៃតោសត្វទាំងឡាយមានកម្មជារបស់ខ្លួនកម្មជាពូជយើងនឹងយើងទាំងអស់គ្នានឹងទាំងលោកទាំងអ្នកស្ដាប់ធម៌នឹងសុទ្ធតែមានកម្មជាពូជមែនទេញោមមែនទេជនខ្លះជាតិនឹងយើងដូចជាមិនសូវធ្វើបាបអីទេក៏ប៉ុន្តែដូចមិនសូវសុខគេសោះណោះជាតិមុនណោះអតីតជាតិមិនអញ្ចឹងញោមអាហ្នឹងវាវាអត់ទាន់អស់ពីអានោះណាព្រះអង្គសម្ដែងពីបុគ្គល4ពួកចំណុច4ពួកនោះព្រះអង្គសម្ដែងថាអ្នកខ្លះកើតមកសោយផលបាបរងលំបាកវេទនាខាងដើមប៉ុន្តែដោយកុសលដែលខ្លួនសាងនៅក្នុងបច្ចុប្បន្ននេះកើតមានពេលអស់អំពើបាបចូលកុសលពេលពាក់កណ្ដាលជីវិតក៏ទទួលបាននូវសេចក្តីសុខអ្នកខ្លះណាញោមញោមអ្នកខ្លះនោះកើតមកនឹងគ្មានសំណាងទេញោមអើយពិបាកបបិនវេទនាហើយរងទុក្ខខ្លោចផ្សាស្រាប់តែពាក់កណ្ដាលជីវិតឬថ្ងៃណាមួយខែណាមួយស្រាប់តែបុណ្យមកដល់ដែលអំពើល្អបានសាងមកហ្នឹងស្រាប់តែហុចឲ្យផ្លែតមកវាអស់អាកម្មអាក្រក់អាចារ្យនោះចេញទៅស្រាប់តែមានសំណាងញោមបើកភូទៅ100លានអាហ្នឹងបុណ្យគេមិនចឹងញោមចឹងបានព្រះអង្គសម្ដែងដល់បុគ្គលទី1អ្នកខ្លះសោយកម្មពីអតីតតែកំពុងតែសោយកម្មអកុសលពីអតីតតែកំពុងតែសាងកុសលនៅក្នុងបច្ចុប្បន្នមិនចឹងញោមបុគ្គលខ្លះកើតមកសាងបុណ្យពីអតីតសោយបុណ្យពីអតីតតែកំពុងតែធ្វើបាបបច្ចុប្បន្នមានអញ្ចឹងបុគ្គលប្រភេទទី2ហ្នឹងញោមអ្នកខ្លះបានមកនឹងមានសម្បត្តិមានទ្រព្យមានរូបអីហ្នឹងប៉ុន្តែអត់ប្រឹងធ្វើបុណ្យអីបន្តទៀតទេធ្វើតែបាបញោមមើលធ្វើតែបាបចាក់រុកគេជាបាបគេគុំគួនគេមើងងាយគេកាប់សម្លាប់គេលួចឆក់ប្លន់គេអត់ខ្លាចបុណ្យអត់ខ្លាចបុណ្យអត់ខ្លាចបាបទេញោមធ្វើអាក្រក់ដល់នេះគេថានោះតែប្រយោជន៍អីធ្វើបុណ្យអ្នកធ្វើបុណ្យដែលឃើញមានជាងអញទេនៅគេថាអញ្ចឹងញោមញោមខ្លះណាមិនទូទៅទេញោមខ្លះគេមកគេបុណ្យពីអតីតជាតិនោះគេសោយអាបុណ្យកុសលគេអតីតជាតិមកហ្នឹងគេមានគេបានគេសុខគេចម្រើនគេទៅគេអត់ធ្វើបុណ្យបន្តទៀតទេប៉ុន្តែដល់ពេលអត់បានធ្វើបុណ្យបន្ថែមនេះអាបច្ចុប្បន្នអត់បានធ្វើសេចក្តីល្អហ្នឹងកុំបារម្ភញោមញោមអីគេនោះគេដឹងតែភ្លៀងហើយច្បាស់ច្បាស់ទេបើតែសេវាទូរស័ព្ទទៅ មកមកណាមិនទេធម្មតានេះខ្លាំងមែនទេតែមកស្ដាប់បានបានទេញោមបានបានចេះស្ដាប់ទៅណោះឈប់ទៅមេឃអើយអាណិតលោកហើយស្ដាប់ចាប់ចាប់ធរសិនមើលហ្នឹងហើយចឹងអ្នកខ្លះសាងបាបបច្ចុប្បន្ននឹងញោមអត់ធ្វើបុណ្យទេអាងគេថាអូជាប់និស័យបុណ្យពីមុនមកកាលមើលងាយអ្នកធ្វើបុណ្យទៀតអ្នកខ្លះញោមហើយប្រព្រឹត្តទៅធ្វើអាក្រក់រហូតដល់តែពេលអកុសលវាឲ្យផលញាតិញោមពេលឲ្យផលអានឹងទៅដឹងខ្លួនលំបាកញោមមើលណែមនុស្សម្នាក់នោះកើតមកមានទ្រព្យមានសម្បត្តិក៏ប៉ុន្តែមិនបានសាងបុណ្យបន្តទៀតទេសោយយកស៊ីតាគេចាស់នោះណាញោមស៊ីអាគេចាស់បច្ចុប្បន្នគាត់កាប់ទៅសម្លាប់ហ្មងញោមគាត់សម្លាប់ជ្រូកយកមកជាមុខរបររកស៊ីតានេះញោមដល់ពេលទោសត្រូវឲ្យពេលដែលគាត់រៀបដាច់ខ្យល់គាត់រៀបដាច់ចោលគាត់រៀបស្លាប់អាទោសនឹងឲ្យបច្ចុប្បន្នហ្នឹងមានទៅនៅណាញោមតទៅនៅផងឲ្យបច្ចុប្បន្នញោមឲ្យស្រែកដូចគេចាក់កអញ្ចឹងក្តៅក៏ហាយអន្តះអន្តេងរកពុទ្ធោរកពុទ្ធភាំងដល់ស្លាប់ទៅគុណដនរកកណ្ដនរោគេចាក់កដូចគ្នាអញ្ចឹងគេស្រោចទឹកក្តៅដូចគ្នាអញ្ចឹងអាហ្នឹងទៅនងទៀតព្រះលោកថាមនុស្សនោះបរោះនោះកើតមកមួយជាតិទៀតហ្នឹងកើតចំអាកន្លែងនោះទៀតញោមអញ្ចឹងទោះទោះមិនប្រឹងសាងបុណ្យបន្តពេលកើតមកបុណ្យអតីតៈមានទ្រព្យមានសម្បត្តិអូគ្រាន់បើប៉ុន្តែអត់សាងបុណ្យបន្ថែមទៀតប្រយ័ត្នអត្តនឹងណាញោមប្រយ័ត្នអាកេចាស់អស់ហ្នឹងណាដល់ពេលអាកេចាស់អស់ប្រយ័ត្នចូលអាកេថ្មីហើយបើអាកេថ្មីមិនមែនជាបុណ្យហ្នឹងប្រឹងតែធ្វើបាបហ្នឹងនងហើយអន្តរាយមិនចាំបាច់ទៅអនាគតទេញាតិញោមឥឡូវរឿងផលឲ្យច្រើននៅបច្ចុប្បន្នហ្នឹងមិនមែនចាំបាច់តតែស្លាប់ទៅបានឲ្យផលទេអ្នកបាំងដុំអើយស្ដាប់ឲ្យច្បាស់ទៅមិនចឹងញោមឲ្យរៀងថ្ងៃក្រោយបុគ្គលខ្លះទៀតញោមមកនឹងគឺងងឹតទាំងអស់មកនឹងគឺគេចាស់មកនឹងបាបតាំងពីដើមរហូតដល់អស់យុគជីវិតទៅមកមិនដែលស្គាល់ពន្លឺភ្លឺមិនដែលស្គាល់ចិត្តបុណ្យមិនដែលស្គាល់ស្រីល្អទេអ្នកខ្លះកើតមកពិបាកតាំងពីដើមហ្មងញោមអ្នកទៅពាំងដុំមើលមនុស្សហ្នឹងមាន4ប្រភេទហ្នឹងណាញោមអ្នកខ្លះកើតមកហ្នឹងនិយាយពីថាជំងឺរ៉ាំរ៉ៃពិបាកវេទនាតោកយ៉ាករកសេចក្តីសុខអត់បានញោមគ្រួសារគេកលេចមើលគេសុភមង្គលគេមានសេចក្តីសុខគេមានញាតិរាប់រយច្រើនខ្លះកើតមកគ្មានទាំងញាតិគ្រួសារមិនយល់ចិត្តគ្នាចិត្តអត់សប្បុរសរស់នៅដោយភាពឯកោតោលតាអាតោលតាល្មិចតែតោលលោកស្អីនេះវ៉ៃនេះតោលតាល់តោលតាល់ចាក់សាំងនេះញោមអឺហ្នឹងហើយប្រាប់កូនសិស្សមិនចាក់សាំងតោលតាល់ឥឡូវវាជាប់មាត់អារម្មណ៍នោះតោលតាល់អញ្ចឹងទៅតេលតោលញោមពិបាកបបិនមានទីពង្អែកគ្មានកន្លែងរស់នៅសមរម្យអ្នកខ្លះពិបាកតាំងពីដើមរហូតដល់ងាប់ជឿថាមានទេញោមជឿថាមានទេមិនគ្នាមិនចង់សុខគេណាញោមមិនគ្នាមិនចង់សុខសប្បាយដូចយើងទេណាចង់ដែរប៉ុន្តែវាអត់រួចទៅវាមិនរួចដោយសារហេតុផលកម្មអកុសលដែលសាងក្រាស់ពេកដូចដល់ទៅពេលក្រាស់ពេកគ្មានបុណ្យគ្មានកុសលអីរស់នៅដោយលំបាកវេទនាអញ្ចឹងទៅណាញោមចង់ចង់ទេញោមចង់ទេប៉ុណ្ណេះប៉ុណ្ណេះសមហើយញោមកុំដូចនាងម្នាក់សម័យព្រះនោះផ្ទះលូនចូលកាលមានអត់ប្រឹងធ្វើទានគេទេអត់ប្រឹងធ្វើបុណ្យគេទេ ហើយដល់ទៅពេលកើតមកញោមកត្រារាមិនសំបើចឹងបានញាតិញោមខ្លះយើងបានត្រឹមតែអាណិតទេញាតិញោមពេលពេលធ្វើដំណើរតាមផ្លូវពេលទៅកន្លែងក្រុងកន្លែងអីញាតិញោមមានតែធ្លាប់ប្រទះឃើញទេញោមឃើញបុគ្គលខ្លះពិបាកណាស់មែនទេញោមមែនទេអឺរតិរតាមកនឹងគ្នាគ្មានចង់ជុងទេណាញោមប៉ុន្តែកម្មពីបពេមកវាអញ្ចឹងហើយក៏គ្មាននរណាអ្នកឲ្យដែរគ្មានបុគ្គលណាអ្នកចង់ឲ្យទៅអញ្ចឹងទេប៉ុន្តែការសាងការប្រព្រឹត្តរបស់ខ្លួនឯងលឺឯញោមអឺមកពីមិនដែលធ្វើបុណ្យមិនដែលសាងសេចក្តីល្អមើលងាយអ្នកមានសិលមើលងាយអ្នកធ្វើទានឲ្យច្បាស់តើឲ្យអ្នកណាក៏ដោយតែប្រកែមើលងាយអ្នកមានសិលមើលងាយអ្នកធ្វើទានធ្វើបុណ្យនឹងនងអូទៅនងបងខ្ញុំទៅមកអញ្ចឹងលំបាកលំបិនពីដើមរហូតដល់ងាប់ហ្មងអាហ្នឹងវាអត់មានជំនុកបុណ្យឯណាដែលថាជួយបានណាញោមបុណ្យតិចតួចមិនដឹងជានឹងនឹកឃើញដេកសពអីបុណ្យតិចនោះផងនេះបានមកកើតមនុស្សនោះមែនទេញោមមែនទេអាហ្នឹងអ្នកខ្លះញោមបាបតាំងពីដើមពិបាកតាំងពីដើមរហូតដល់ស្លាប់បុគ្គលខ្លះបុគ្គលខ្លះទៀតបុគ្គលប្រភេទទី4គេកើតមកគេបាននៅសេចក្តីសុខតាំងពីក្នុងផ្ទៃម៉ែគេញោមគេបានសេចក្តីសុខនៅក្នុងដំណើរលោកយៈនឹងតាំងពីនៅក្នុងផ្ទៃគេរហូតប្រសូតមកទៀតញោមកើតមកគេនៅលើគំនរមាសគំនរប្រាក់លឺទេញោមគេអត់ប្របាក់គេអត់ប្របិនទេឃ្លានអីបានហ្នឹងចង់អីបានហ្នឹងមិនដូចយើងមុននឹងបានអានោះមកហូបមិនសមមិនសមសមសមហើយអាសម្បត្តិទឹកនឹងមិនមែនចាំបាច់តទៅឋានទេវលោកអីញោមមនុស្សលោកចឹងនឹងក៏មានដែរណានៅតំបន់ដុំជឿថាមានដែរអឺអនណាគេមានឋានៈបុណ្យសក្កាបតីសទ្ធិឯកឧត្តមជំទាវស្ដេចនឹងហ្នឹងហើយញោមសម្បត្តិទឹមនៅលោកបច្ចុប្បន្នហ្នឹងមានអញ្ចឹងដែរគេមានទាំងបរិវារគេមានទាំងរបស់ប្រើប្រាស់អូនឹងតាំងពីកើតមករហូតដល់ស្លាប់ទៅវិញគេអត់ប្របាកផងមិនអញ្ចឹងញោមអាហ្នឹងក៏បុណ្យគេដែរមកពីបុគ្គលហ្នឹងព្រះអង្គសម្ដែងណាជាតិមុនធ្វើបុណ្យច្រើនសាងសេចក្តីល្អច្រើនឲ្យទានច្រើនមានសេចក្តីគោរពកោតក្រែងច្រើនមិនកុំអឺចឹងបានគេបានសុខយូរវែងនោះហើយញាតិញោមធ្លាប់ស្ដាប់ព្រះអង្គទេសនាព្រះអង្គខ្លះរៀបរាប់ប្រវត្តិរបស់ខ្លួនឯងពិបាកពីដើមទឹមសក់ឥឡូវទឹមស្រួលឥឡូវអាហ្នឹងប្រភេទទី1មែនទេញោមបុគ្គលប្រភេទទី1ហើយអ្នកខ្លះកើតមកស្រួលដល់ពេលពិបាកចុងក្រោយអាហ្នឹងប្រភេទទី2មែនទេញោមញោមដឹងនៅជាកោណាមួយណាដឹងខ្លួនឯងមិនដឹងទេហើយដល់អ្នកខ្លះទៀតមកពិបាកតាំងពីដើមរហូតដល់ងាប់អាហ្នឹងប្រភេទទីប៉ុន្មានញោមមនុស្សប្រភេទទីប៉ុន្មានទី3មនុស្សប្រភេទទី4គឺគេស្រួលតាំងពីដើមរហូតដល់ងាប់ដូចគ្នាញោមបុណ្យគេសេចក្តីល្អដូចដែលគេសាងទុកដូចញាតិញោមប្រឹងធ្វើអញ្ចឹងសេចក្តីល្អទាំងអស់នេះហើយញោមដែលព្រះពុទ្ធព្រះដ៏មានព្រះភិក្ខជាអង្គម្ចាស់ព្រះអង្គត្រាស់សម្ដែងថាមិនរត់ចោលអ្នកធ្វើទានអ្នកធ្វើបុណ្យទេកុំបារម្ភណអឺហើយចូលបើពេលខ្លះទៅយើងវាកម្មក្រាស់កម្មអាក្រក់យើងសាងពីអតីតវាមិនតាន់អស់ចឹងទ្រាំពិបាកសិនទៅប៉ុន្តែកុំចោលបុណ្យកុំចោលសេចក្តីល្អកុំចោលការឲ្យទានញោមប្រឹងទៅបេះពីមាត់ព្រាត់ពីកចេះតែប្រឹងធ្វើទៅក៏មកដេញដូចខ្លះតើនេះចាំមើលបន្តិចទៀតសិនគេលោអានបន្តិចទៀតវាមិនតាន់បានធ្វើបងងែទូពួកអាសេចក្តីស្លាប់របស់មនុស្សហ្នឹងមានមកមានមកប្រាប់យើងមុនណាញោមណមើលសួរញាតិញោមនៅទៅពាំងដុំមានគេមកប្រាប់ថាស្លាប់ទៅនៅហ្នឹងនៅទេ គេអត់ទាន់ទេប្រាប់ខ្សឹបខ្លះទេចុះអូអត់ទាន់ប្រាប់ទេបងប៉ិនគេអត់ទាន់ដឹងទេយាយតាតាឯងត្រូវស្លាប់ស្អែកយាយឯងត្រូវស្លាប់ស្អែកគេអត់មានប្រាប់ទេណាញោមណោះឃើញអត់ឲ្យតំណែងសោះអត់មានតំណែងឲ្យយើងមុនទេប្រសិនបើដឹងតំណែងដល់ខ្ញុំត្រូវស្លាប់ឆ្នាំក្រោយបែបជាក្នុងឆ្នាំហ្នឹងបើថាឆ្នាំក្រោយឆ្នាំហ្នឹងប្រកាសជាប្រឹងធ្វើល្អមែនទេញោមមែនទេប្រហែលជាបុគ្គលគ្រប់រូបមិនមិននេះទេមិនមិនប្រហែលទេមើលទៅដល់អត់បានប្រាប់អញ្ចឹងអ្នកខ្លះទំលយប្រហែលត្មងអត់បានគិតពិចារណាញោមចិត្តតែភ្លើតភ្លើនចិត្តតែបដោយពេលវេលាចាំតិចចាំពេលនេះចាំពេលនោះអញ្ចឹងចម្រើនពរថាសេចក្តីស្លាប់របស់មនុស្សសត្វទាំងឡាយមិនមានបុគ្គលណាកំណត់ដឹងមុនទេណោះញោមណោះយើងដឹងត្រឹមមកថាស្លាប់ប៉ុន្តែមិនបានកំណត់ថាត្រូវស្លាប់ថ្ងៃណាគាត់តែប៉ុណ្ណឹងណាញោមដូចញោមសំធឿនអញ្ចឹងពេលគាត់ស្លាប់គាត់មិនដឹងខ្លួនគាត់តែគាត់ស្លាប់ថ្ងៃណាផងហ្នឹងស្រាប់តែគាត់ស្លាប់ចោលប្រពន្ធចោលកូនបាត់ទៅនោះ100ថ្ងៃបាត់ហ្នឹងឃើញទេវាអត់មានចាំប្រាប់យើងទេអញ្ចឹងញាតិញោមត្រូវប្រយ័ត្នត្រូវប្រុងប្រយ័ត្នកុំប្រមាថកុំប្រហែសបើនៅមានកម្លាំងនៅមានសតិស្មារតីគ្រប់គ្រាន់ទេប្រឹងឲ្យហើយទៅធ្វើសេចក្តីល្អទុកឲ្យហើយណោះញោមណោះអើកុំចាំចាស់ជាពិសេសផ្ដាំអ្នកក្មេងៗគេថាចាំចាស់ចាំចាំគិតវត្តចាំគិតបន់ព្រោះអាងាប់វាមានស្គាល់ចាំចាស់ឯណាណោះញោមវាមិនមែនចាំឲ្យចាស់ចាំងាប់ឯណាអឺទៅជឹងតោះអេអេទៅក្មេងហ្នឹងលឿនជាងចាស់ផងរងថ្ងៃនោះញោមចាស់ចាស់ល្មមល្មមងាយទៅទេបតតបតតបតតរស់ទៀតកៅវដា2 3ដងរស់ទៀតហើយក្មេងក្មេងខ្លះមិនទាន់បានកៅវដាម្ដងទេណាទៅហ្មងមែនទេញោមមែនទេអញ្ចឹងកុំឲ្យពេលដែលជីវិតអស់សូន្យទៅទៅទេគ្មានបុណ្យគ្មានសេចក្តីល្អអ្វីដែលសំខាន់យើងត្រូវគិតថាជីវិតនៅរស់ស្វះស្វែងប្រឹងធ្វើបុណ្យប្រឹងធ្វើសេចក្តីល្អទុកជាកំណត់ទ្រព្យផលព្រៃវាសនាទៅគេលោមានសំណាងចំមនុស្សទី4ណាញោមណចឹងញាតិញោមពងសំរងថ្ងៃនេះចាំចាំយកអាទី4ហ្នឹងណាញោមហ្នឹងមិនចឹងញោមមិនបាច់យកអាទី1ទី2ទី3នោះកុំយកយកអាទី4ហ្មងហ្នឹងមកវាសនុកសុខសប្បាយតាំងពីនៅក្នុងពោះម៉ែរហូតកើតមករហូតដល់ស្លាប់ទៅវិញហ្មងអាហ្នឹងហើយជាតម្រូវត្រូវការរបស់មនុស្សជាតិទូទៅណាញោមណាពីណាវាចង់បានដែរអាភាពលំបាកគ្មាននរណាចង់បានទេប៉ុន្តែមិនមែនអង្គុយសុំបានទេណាញោមបញ្ជាក់ទៀតណាមិនអង្គុយឲ្យធូបសុំបានទេអត់ទេញោមអាមនុស្សទី4នោះមិនអង្គុយធ្វើមាត់ជីអូជីអូចំតិតចំតងចំតិតចំតងចិនមនុស្សទី4អត់ទេញោមប្រភេទមនុស្សទី4មិនមែនអង្គុយសុំបានទេណាតតែប្រឹងខ្នះខ្នែងជាយាមឧស្សាហ៍ទៅបានញោមមនុស្សទី4លក្ខណៈសម្បត្តិមនុស្សទី4គេមានទៅព្រមកាយសម្បត្តិគេមានកាយសម្បទាគ្រប់គ្រាន់ញោមបុណ្យគេណាញោមគេអត់ខ្វាក់គេអត់ខ្វងគេអត់គៀគេអត់កងគេអត់អីទេកាយសម្បទាគេមកព្រមល្មមមកស្អាតត្មងញោមលឺញោមលឺទេគេអត់ចបិចចប៉ុចអីទេគេអត់ណែវាយវាយទេញោមមនុស្សទី4ហ្នឹងកាយសម្បទាទី1ហាដល់ព្រមទី2ញោមហោកសម្បទាគេកើតមកចំតកោមានទ្រព្យទៅមកមានទ្រព្យមានសម្បត្តិរស់នៅចាយវាមិនខ្វះអាហ្នឹងសម្បទាទី2របស់មនុស្សទី4ញោមដល់ទៅពេលព្រមទី5អាទី3ទី3នោះគឺបញ្ញាសម្បទាគេមានចំណេះដឹងគេកើតមកគេមានចំណេះដឹងហ្មងគេរៀនគេឆាប់ចេះគេចាំគេឆាប់ចាំចាប់ស្ដាប់ឆាប់បានចាប់ឆាប់ជាប់មែនញោមឯងខ្លះរៀន10ឆ្នាំទៅសេទៅឧទាហរណ៍សេមិនដឹងថាម៉េច មែនទេញោមមែនទេអូនិយាយហ្នឹងកុំឲ្យប៉ះយាយយាយខ្លះញោមអធិស្ឋានញោមអានឹងធ្វើម៉េចទេកម្មយើងណោះញោមណោះដូចនិយាយពីកម្មហ្នឹងញាតិញោមខ្លះប្រឹងណាដូចថ្មអីយន្តណាញោមថ្មអីប្រឹងអើយប្រឹងប៉ុន្តែមើលមានស្អីក៏បាច់លិចមានបានដឹកគេណាញោមនៅធម្មតាដូចញាតិញោមអានឹងយើងវាខ្វះប៉ុនចំណុចហ្នឹងហ្មងញោមអត់ឲ្យវាខ្វះការប្រឹងប្រែងហ្នឹងឯងប្រឹងដែរវាទៅអត់រួចដោយសារប៉ុនយើងវានៅកម្រិតមានកម្រិតមែនទេញោមដល់មនុស្សទី4អត់ទេណាគេអត់ប្របាក់ប្រឹងច្រើនទេមិនមែនតែគេមិនប្រឹងគេប្រឹងដែរប៉ុន្តែគេអត់ប្របាក់ច្រើនទេញោមគេស្ដាប់ងាយចាប់បានហ្មងសិក្សារៀនសូត្រអីគ្រូប្រយុទ្ធអីងាយចាប់ជាប់ខ្លះឆ្លាតតាំងពីក្មេងញោមដែលឃើញក្មេងឆ្លាតទេញោមក្មេងឆ្លាតរបៀបម៉េចញោមក្មេងឆ្លាតពីអាក្មេងឆ្លាតណាមិនក្មេងឆ្លាតចេះវាយក្បាលមនុស្សចាស់ទេណាកុំច្រឡំណាញោមមានញាតិញោមខ្លះឃើញកូនវាយក្បាលពោកពោកវាយក្បាលឪវាម៉ែវាអូយក្មេងកូនខ្ញុំឆ្លាតណាស់ចាំទៅអានឹងរកកន្លែងហើយកុំភ័យហ៎ក្មេងឆ្លាតណាញោមគឺក្មេងដែលឆ្លៀសវៃដឹងសពដឹងគ្រប់ដឹងខុសដឹងត្រូវញោមក្មេងមែនប៉ុន្តែគេដឹងណាតោះនេះញោមតោះទេអឺគេគេគេដឹងអាភាពខុសនិងភាពនឹងត្រូវខ្លះក្មេងមែនប៉ុន្តែវិចារណញ្ញាណរបស់គេមកហាក់បីដូចជាដោះឡើងមកដោះហ្មងញាតិញោមដោះនិយាយស្ដីក៏ប្រកែនិយាយដឹងចាស់ដឹងជុំចេះរៀបចេះរាប់ឆ្លាតយ៉ាងមកអានឹងបញ្ញាដោះនៅចំណេះដឹងញោមចំណែកទី4យុស័កសម្បទាគេកើតមកមានបុណ្យស័ក្តិមានអំណាចអានឹងបុណ្យគេញោមមានអំណាចមានយុស័កមានអ្នកគោរពមានអ្នកស្រឡាញ់មានអ្នកកោតកោតក្រែងចង់បានទេញោមអឺវាមិនមែនចេះតែសុំបានទេតែវាកើតដោយសារប្រឹងដូចញាតិញោមអញ្ចឹងណាប្រឹងធ្វើបុណ្យប្រឹងធ្វើទានលើកដៃគោរពព្រះរតនត្រ័យគោរពសុភប្រសង្ឃសុភអ្នកមានសិលអ្នកមានវ័យចំណាស់ចាស់ជាងតំណឹងហើយដែលនាំឲ្យយើងមាននៅយុស័កសម្បត្តិដល់តើនេះញោមណាបើញាតិសម្បត្តិគេកើតមកសបោញាតិត្មងមនុស្សទី4សបោព្រមទាំង5នឹងអត់ខ្វះកន្លែងណាត្មងដោយសារគេធ្វើបុណ្យគេធ្វើទានគេបបួលគ្នាគេនាំគ្នាដូចញោមអញ្ចឹងមិនដឹងនៅញោមវណ្ណាណោះមិនធ្វើតែឯងណាតើមកនាំយាយតាអញ្ជើញមកបុណ្យចិត្តជ្រះថ្លាបញ្ញាឃើញច្បាស់ដោយយោនិសោមនសិការៈត្រូវហើយធ្វើបុណ្យធ្វើទានអញ្ជើញយាយតាមកអញ្ចឹងបានគេសម្បូរញាតិគេកើតជាតិណាណាមកសម្បូរញាតិត្មងអត់ខ្វះទេមានញាតិប្រសើរជាងឥតហើយមិនបន្ថែមក៏គេប្រាប់មានញាតិប្រសើរជាងឥតញាតិញោមកុំគិតថាដំណើរជីវិតការរស់នៅក្នុងជាតិមួយនេះគិតថារស់នៅតែឯងបានមែនទេច្រឡំធំហើយញោមបើនៅក្នុងបរមត្តសាច់បរមត្តធម៌លោកបញ្ជាក់ថាយើងនៅសពថ្ងៃគ្មានពីណានៅជាមួយយើងទេនេះនៅក្នុងបរមត្តតាប់តនេះញោមប៉ុន្តែនៅក្នុងប្រសូតលោកសម្ដែងថានៅក្នុងដំណើរជីវិតរបស់យើងនេះបើខ្វះញាតិការរស់នៅរបស់បុគ្គលនោះប្រកបណាស់ជួបនឹងផលលំបាកច្រើនមែនទេញោមលំបាករបៀបម៉េចអពឹងពាក់បអ្នកអ្នកស្រ័យណាក៏វាមិនបានមែនទេញោមពឹងនៅក្នុងលោកយៈយើងចិត្តតែពឹងបានហើយញោមបដោះបដោះខ្លះដល់ញោមណអឺជួយខ្ញុំបន្តិចមកអញ្ចេះអញ្ចោះអញ្ចេះចោះជួយមកអានឹងក្រៅយើងចេះពឹងបានហើយញោមណាខ្វះមិនបានទេអាតំណឹងញោមអឺហើយពេលមានទុរៈទុកលំបាកអមានញាតិនោះឲ្យជួយអាចឈូឆទៅលើកកម្លាំងចិត្តទៅយើងឯនេះក៏វាស្រាលអាសេចក្តីលំបាកនោះដែរមែនទេញោមតែបើខ្វះញាតិតែឯងទៅដើរតែឯងទៅមកភូមិឧទាហរណ៍ថាភូមិតពាំងដុំអញ្ចឹងចុះណាអ្នកខ្លះធ្វើលយហ៎អញជ័យរាប់រកអាណាទេ គ្មានពីណាលោជាងអញទេដើរទៅមកភូមិបើគេមាត់រោមួយម៉ាត់អាងកោតមិនអញ្ចឹងសបាយទេជុងញោមសបាយទេបើអញ្ជុងអីនោះអត់សោះចឹងហើយបានព្រះអង្គទៅសម្ដែងថាត្រូវមានញាតិសំខាន់ណាស់ញាតិហ្នឹងគឺញាតិហ្នឹងកើតពីបុណ្យដែរណាកើតពីសេចក្តីល្អរបស់យើងកើតចេញអំពីការតំណាក់តំណងនឹងឯងដែលយើងប្រឹងតំណាក់តំណងប្រឹងជួយយកអាសាគ្នាប្រឹងជួយគ្នាដោះស្រាយបញ្ហាសេចក្តីទុក្ខដល់គ្នានឹងគ្នាត្រង់ហ្នឹងឯងញោមបានព្រះអង្គសម្ដែងដល់បុគ្គលនោះកើតជាតិណាណាអត់ខ្វះញាតិទេអនុមោទនីអាត្មានិមន្តទៅវត្តវិញគេសួរស្ដាប់ដេចគុណនេតសែមដងត្បៃទេសនោះទេសថាម៉េចអូភ្លេចប្រាប់មិញញោមដេចគុណនេតសែមទេសមកពីដងត្បៃស្វ័យរៀងទេសរបៀបម៉េចអូយស្ដាប់អត់មានបានមួយម៉ាត់សោះឥឡូវទៅថ្លង់ភ្លៀងអានេះផលរំខានណាយោបើយើងនិយាយមួយម៉ាត់សមាទោសអានោះវាប្រៀបដូចជាមីអញ្ចឹងណាពេលហ្នឹងបើសិនណាជាយើងចង់បានបានបាក់ទៅហើយញោមតាមទឹកភ្លៀងហ្នឹងអស់ហើយមិនអញ្ចឹងញោមហ៎ដូចជាញាតិញោមគាត់ធ្វើសមថកម្មដ្ឋានអញ្ចឹងអប់រំចិត្តវិបស្សនាណាញោមណាពេលហ្នឹងគេអត់ឲ្យមានអារម្មណ៍បែកខ្ញែទេទោះបីមានស្អីក៏ដោយមានស្អីមករំខានក៏ដោយធ្វើឲ្យស្ងៀមចិត្តដល់នឹងថឹងអានឹងចាប់យកហើយចាប់យកជាប់ហើយកម្មដ្ឋានហ្នឹងស្រាប់តនេះញោមឬហៅថាឈានហ្នឹងក៏ប៉ុន្តែបើបន្តិចអូស្រាប់ទៅលឺអានេះញ៉ៃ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 តិចអូសំឡេងអីដូចមិនស្រួលទេអានឹងប្រកាសជាដាច់ហើយកម្មដ្ឋានហ្នឹងមែនទេយោយ៉ាងណាមិញស្ដាប់ធម៌មិញក៏ចឹងដែរញោមព្រះមិនព្រះអង្គទ្រង់តម្រាំតែបានត្រាស់ដឹងណាតម្រាំតែព្រះអង្គបានត្រាស់ដឹងញោមដឹងថាមាមកផ្ចាញ់ប៉ុណ្ណាទេញោមខ្លាំងណាស់ណាចាញ់ចូលជួសណែកូនមានោះមានរាគាមានអារតីមានអីទៀតញោមហ្នឹងឯងភ្លេចអស់ហើយមានអារតីមានតណ្ហាតើរាគាអារតីតណ្ហា3កូនមានោះមករំមុខព្រះឯនោះមើលព្រះអង្គអត់ចាប់អារម្មណ៍ទេឃើញទេញោមឃើញទេនឹងសំខាន់អារម្មណ៍យើងតកតងរឿងចិត្តហើយមិញចឹងដែរញោមខ្សែពធហ្នឹងទៅចេះទៅដូចអាត្មាភ្លៀងមិនភ្លៀងចេះទេទៅញាតិញោមចង់បានស្ដាប់បានបានបើថាស្ដាប់អាភ្លៀងនោះខ្លាំងជាងទៅភ្លៀងនោះហើយអាប្រហែលកណាត់នោះឈឹងហើយមិនចឹងញោមអីអឺចឹងចាំថាដេចគុណនោះមកទេសនាបុណ្យណែផ្ទះយាយវណ្ណានោះឲ្យទៅធឿននោះនិយាយអំពីកម្មជារបស់ខ្លួនតាណាញោមនឹងនិយាយពីកម្មរបស់ខ្លួនវែកញែកពីបុណ្យនេះចឹងទៅ100ថ្ងៃបន្តិចបន្តួចចឹងទៅអានឹងបញ្ជាក់ជូនញាតិញោមប៉ុណ្ណឹងយ៉ាងធម្មទេសនានតិតាពធទេសនាសន្មតចប់ប៉ុណ្ណឹងឯងអេវ៉ាំង